លំហាត់លេខ2តោះ2ហ្នឹងលោកគ្រូហៅកូនសិស្សឡើងទៅធ្វើឡើងហើយហ្នឹងហើយឲ្យគាត់ឡើងធ្វើតែឡើយនេះឲ្យយូរ៉ាកັບធានឲ្យសិនតោះមកឲ្យស៊ីនគាត់ឡើងធ្វើលំហាត់ហ្នឹងឃើញមិនស៊ីនឃើញមិនឃើញមិនចម្លើយហ៎ចម្លើយហ្នឹងឃើញមិនអើធ្វើហើយចាំឡើងលឿនលឿនហៅឡើងឡោះ2002ហ៎អាតាត្រៀមអញ្ចឹងមើលធានមើលបញ្ញាអានធានលេខ2គ្រូអានធានលេខ2តោះលឿនអានប្រធានលេខ2ឲ្យលឺលឺក្នុងក្រុមពិសេសមានសមាជិក14នាក់ទេបង្កើតគណៈប្រតិភូមិមានសមាជិក5នាក់ប្រតិភូមិពីក្រុមពិសេសនេះតើគេអាចបង្កើតគណៈប្រតិភូមិបានប៉ុន្មានរបៀបអូខេគាត់ឈ្មោះបញ្ញាគាត់ស្អាតតោះលឿនលឿនគណៈប្រតិភូមិណាហ្នឹងហើយមនុស្សទាំងអស់មានប៉ុន្មានបញ្ញា14អើហើយត្រូវការប៉ុន្មាន5អើយក5ដើម្បីបង្កើតគណៈប្រតិភូខេនេះកូនសិស្សខ្ញុំគាត់ឡើងបាទគាត់ឈ្មោះស៊ីនគាត់ស្អាតបាទតោះបាទអញ្ចឹងមកហើយរៀបរាប់មកមកចឹកសរុបប្រមាណហើយយកប្រមាណហើយប្រើបន្សំឲ្យលំហាត់នេះអូពូស្រអូអាតោះដើមដោយសមាជិកសរុបប្រមាណ14នាក់ចឹកសរុប14នាក់ជ្រើសយកប៉ុន្មានជ្រើសយក5នាក់បាទ5នាក់អញ្ចឹងជ្រើសយក5នាក់ចឹងគេប្រើអីគេប្រើបន្សំហ្នឹងហ្នឹងហើយតោះចាប់ទាត់មកយើងប្រើបន្សំសរសេរមកសរសេរអសសិនយើងប្រើបន្សំ14ធាតយក5ធាតហ្នឹងរបៀបសេររៀបរាប់អត់ទេយើងប្រើបន្សំសរសេរអសខ្មែរបន្សំ14ធាត14ឯង14ធាត14ធាតយកហ្មង14ហ្នឹងស្អីច្បាស់តិចខ្លួនឯងលុបហើយបាទ14យកអ្នកនៅកន្លែងសុំស្ងាត់បាទតិចទៀតគូហៅឡើងតតចប់ទាត់មកសេហ្មងយកហ្មងបាទ14យកប៉ុណ្ណឹងឲ្យគណនាទៅនេះឃើញទេរៀបរាប់ចឹងចឹងអ្វីដែលគូចង់ឲ្យកូនចេះហ្នឹងគឺចេះរៀបរាប់14 factor gel factor gel ហ្នឹងសរសេរឲ្យច្បាស់ច្បាស់តិចមើលមើលអត់ឃើញទេម៉ែគុណហ្នឹង5 factor gel បាទអញ្ចឹងស្មើតមកកណៀលេខមកម៉ែអញ្ចឹងប៉ុណ្ណឹងកូនចេះហ៎ទៅត្រឹមហ្មង39តោះរបាទាញឲ្យត្រង់ហ្វាក់ទូយ៉ែសេសួលហ្វាក់ទូយ៉ែលអេតោះអាក្រោម9ហ្វាក់ទូយ៉ែលហើយបរិយលេខ5ហ្នឹងមកតាមក5គុណ4គុណ3គុណ2គុណ1អើអស្មើមកក្រោយពីសម្រួលហើយឃើញមិនរួលលេខអស់មកលទ្ធផលចែកលេខមកអត់ទេសម្រួលមកអឺដាក់យកមកឃើញ2002ហ៎ក្រោយពីសម្រួលហើយឃើញប៉ុណ្ណឹងអរគុណលេខ0ដាក់សួរមកលេខ0ដូចលេខ6អញ្ចឹង2002របៀបហ៎ក្រោយពីសម្រួលលេខទៅឃើញប៉ុណ្ណឹងហើយអញ្ចឹងក៏សើអាចទៅបានហើយលំហាត់នេះហ៎បាទ
บ่าจังมาឥឡូវនេះយើងចូលដល់លំហាត់លេខ3បាទលេខ3កូនសិស្សឈ្មោះរក្សាគាត់ជួយកាត់ប្រធានហើយខ្ញុំហៅកូនសិស្សខ្ញុំម្នាក់ទៀតឲ្យឡើងធ្វើ